បាទសួស្តីអស់សម្រាប់ជប់ប្រូប្លេទាំងអស់គ្នាឥឡូវជួបគ្នានៅវីដេអូថ្មីទៀតនេះអ្នកគ្នាលើកនេះយើងមកលេងជាមួយនឹងអង្គការ Solo Rank ទៀតហើយអ្នកគ្នាបាទខប់ខប់សេរីទៀតក្នុងវីដេអូនេះដើមវីដេអូខ្ញុំសូជាមួយនឹង Emblem ដែលខ្ញុំប្រើលេងជាមួយនឹងអង្គការផងដែរដែលមានអ្នកសួរច្រើនមែនតើបាទឥឡូវខ្ញុំបង្ហាញ Emblem នឹងឲ្យអ្នកគ្នាបានដឹងហើយសង្ឃឹមថាអ្នកគ្នានឹងជប់សួរប្រូប្លេបន្តទៀតនិយាយទៅ Emblem វាអត់ខុសគ្នាប្រមាណទេអ្នកគ្នាសំខាន់ខ្ញុំតែងតែប្រាប់អ្នកនេះថាមើលតិចនិចខ្ញុំលេងអ្នកនេះមើលតិចនិចខ្ញុំលេង Hero Ogre នេះផងដែរបាទគឺសម្រាប់បច្ចុប្បន្ននេះគឺ Hero Ogre នៅតែសាហាដដែលអ្នកនេះជាមួយនឹងការអាប់ដេតថ្មីគឺគេបន្ថែមជាមួយនឹង LT របស់ Ogre គេតឡើងជាមួយនឹង LT របស់ Ogre ក៏ប៉ុន្តែគេតម្លាក់ជាមួយនឹង Passive របស់វាផងដែរអ្នកនេះក៏ប៉ុន្តែអត់អីទេប៉ុណ្ណឹងអ្នកនេះគឺ Hero Ogre នៅតែសាហាខូខៅដដែលអ្នកនេះបាទឃ្លៀតពេលនេះខ្ញុំសូមនិយាយពីការ giveaway បន្តិចបាទឃើញអត់ប្រាដើមបាទតាមមកសុំស្គីនខ្ញុំច្រើនមែនតើហើយសួរខ្ញុំច្រើនមែនតើថាប្រូប្លេកយីវេពេលណាអឺដូចខ្ញុំបាននិយាយគ្រប់វីដេអូខ្ញុំតែងតែនិយាយថាពេល channel ខ្ញុំបាន 50k subscribe គឺខ្ញុំចាប់ផ្ដើមធ្វើការ giveaway ហើយហើយសម្រាប់ការ giveaway ខ្ញុំនឹងចាប់ comment នៅក្នុងវីដេអូរបស់ខ្ញុំហ្នឹងហើយខ្ញុំមិនបានបញ្ជាក់ថាក្នុងវីដេអូណាមួយទេក៏ប៉ុន្តែបើមិនខ្ញុំចង់ចាប់នៅវីដេអូណាខ្ញុំនឹងចាប់នៅវីដេអូហ្នឹងអញ្ចឹងហើយបើខ្ញុំតែងតែប្រាប់អ្នកនេះថាពេលមើលវីដេអូប្រូប្លេកកុំភ្លេចជួយ like និងជួយ comment ផងដើម្បីមានឱកាសឈ្នះជាមួយនឹង skin ដែលប្រូប្លេក giveaway ហើយអ្នកដែលឈ្នះប្រូប្លេកនឹង pin comment ឲ្យប្រាប់នៅពេលក្រោយអត់អីទេសំខាន់ឲ្យ channel ប្រូប្លេកបាន 50k សិនប្រូប្លេកនឹងចាប់ដើមធ្វើការ giveawayអូខេនឹងឯអ្នកគ្នាគឺការនិយាយពីការ giveaway គឺមានតែប៉ុណ្្នឹងទេឥឡូវយើងមកចូល gameplay យើងតែម្ដងអ្នកគ្នាបាទអូអូយើងខប់សេរីទៀតអ្នកគ្នាហើយយកលឹងដើរលេងប៉ះស៊ីឡុងឲ្យធ្វើបានស៊ីឡុងមួយចាប់មួយចូលក្នុង grade វាយយកតែម្ដងស៊ីឡុងចង់រត់ទៅណាប៉ះដឺគាត់ចង់រត់វៀង skill RT ខ្ញុំឲ្យផុតតែមិនផុតទេប្រូតាមសម្រាប់ប្រូស៊ីឡុងតើអត់បានហ្នឹងដោយសារស៊ីឡុងគាត់ស្គាល់ខ្ញុំអ្នកគ្នាគាត់បើកឆាកមក high idol បាទហើយ idol CIC fan មួយអូខេ see the love និយាយសាំងស៊ីនអីយ៉ាអាយ៉ា Franco គាត់នៅដែរបាទមិនឆ្វាច់ដាច់ Franco បាត់ទៅហើយបាទតែបានទៅលើ Selena វិញហ្នឹងអ្នកនេះបាទមិញស្មាតបានលុយខ្ញុំទៅអ្នកនេះខំវាយមកដៃអត់បានខ្ញុំលីអ្នកនេះឡូចាំស្កាក់ធ្វើស៊ីគូសិនមួយចាប់គូសិនជាប់ Kill Selena ទៀតគូសិនមិននៅទេតាមើលអូខេ Mega Kill បាត់ទៅហើយទៅលើគូសិនមកហកយើងខប់ស្រីពេលនេះស៊ីបាន4 Kill បាត់ហើយអ្នកនេះបាទឥឡូវយើងជួយគ្នាសិនអីយ៉ាគូហ្វ្រាខ្ទប់ជាប់បាត់ហើយចាក់ skill និយាយសាំងស៊ីមិននៅទេបាទតែចាក់ skill ទី2ត្រូវហើយនឹងកំរល់នោះទៅអ្នកនេះជាមួយអូកអូកខ្លាំងនៅលើ skill ទី2នឹងមកអ្នកនេះបាទតែចាក់ enemy ជាប់ skill ទី2យើងចំ enemy ឲ្យនឹងកំរល់រត់រួយអ្នកនេះព្រោះ skill នឹងស្រូបឈាមសាហាវមែនទេអាយោ plot គ្នាកន្លែងនេះយើងអស់ RT នេះតើអស់ RT ទូកគេវិញហើយ Hero Hogger អញ្ចឹងអ្នកនេះប្រុងប្រយ័ត្នបន្តិចក្នុងការលេងអ្នកនេះប្រុងប្រយ័ត្នបន្តិចជាមួយនឹង Hero Hogger នេះផងដែរនៅពេលដែលយើងអត់ LT គឺដឹងអាទុសាច់របស់គេវិញហើយអញ្ចឹងឯងប្រុងប្រយ័ត្នបើឥឡូវយើងចូល White Red សិនយកខ្វល់មួយសេឡឹងឲ្យឆោចឡុង Wave Free យើហាតែដាច់ Red ត្រូវវិញហីប្រូតែដាច់ Red ដឹងអាទុសាច់វិញហើយចង់រត់ទៅណាប្រាដើចង់រត់ទៅណាប្រូចង់រត់ទៅណាបើនិយាយទៅសេឡុងអត់មានគីឡូជាមួយ Ogre ទេអ្នកគ្នាបាទឆោវៃមួយ Ogre ដឹងអាទុសាច់ហីបើថាលេងឆ្លាតចេះរត់ដោយផុត Skill Ogre ហើយគាត់បើថាឆោវៃមួយ Ogre ដឹងដួលហើយបាទវាយអត់ញ៉ោ Ogre ទេសេឡុងបាទបាទឥឡូវយើងវៀងសិនមកអ្នកនេះគ្រាមានមួយអាយ៉ាតែយើងគេវាយអីបាទឥឡូវយើងរត់ចាប់សិនគេចាប់ចង់ចាប់ទៅលើលូយីអ្នកនេះចាប់បានលូយីវាស្រួលវាយវាយលើលូយីចំណេញជាងអូខេចាក់លូយីមួយលូយីផាច់មិននៅទេអូខេលូយីដៃបាត់ហើយនេះខប់ស្រីមែនតើប៉ុន្តែបានស៊ីទៅលើ Granger វិញអ្នកនេះឥឡូវយើងអស់ RT ហើយខា RT មួយទេហើយយោគួរជួយគ្នាដែរអត់អ្នកអូខេចាប់មួយមិនថាចាប់លើ Franco ក៏មិនអត់អីបាននេះបានស៊ីលើ Franco ដែរអត់បញ្ហាបាទដកថយសិនមកប្រូអស់ RT ហើយអស់ RT យើងអាចនឹងខ្សែអ្នកនេះយើងដកថយនិយាយដូចខ្ញុំនិយាយអញ្ចឹងហេរ៉ូអកលអ្នកនេះត្រូវប្រុងប្រយ័ត្នបើស្អាតមាន RT គឺបបាវាយគេមែនទេញញាយតែផ្លត់នេះគេដាក់បន្តិចងាប់មកបើឡូវ click ចូលចាក់ទៅលើស៊ីឡុងយកតែម្ដងតាមដល់ស៊ីឡុងអាចរួចខ្លួនតែទេមិនរួចខ្លួនទេប្រូអកលស្បៃឈឺសាហាវអ្នកនេះអកលប្រូប្លែកចាក់ខប់សេរីតែម្ដងបាទបើឡូវយើងស៊ីបាន9 kill អ្នកនេះក៏មិនតែយើងងាប់3ដែរបាទខប់សេរីមែនទេវាយជាមួយនឹង Blue Bar Enemy មួយសិន
ពី Bloomberg មួយចឹងបាទដូចមានអ្នកសួរសំណួរខ្ញុំច្រើនមែនទែនបាទថា Pro Black លេង Solo មិនខ្លាំងឲ្យឈ្នះគេបាទអឺដូចខ្ញុំនិយាយច្រើនវីដេអូមែនទែនសម្រាប់ការលេង Solo នេះនេះអូខេលេង Solo ខ្ញុំនិយាយចឹងយើងលេងគុំចូលចិត្តបន្តគ្នាច្រើនពេកគុំផ្ដោតទៅលើការពឹងផ្អែកទៅលើ Team ច្រើនពេកយើងព្យាយាមលេងសម្ដែងខ្លួនឯងឲ្យល្អបំផុតដែលយើងតាមដែលយើងអាចធ្វើបានហើយអ្វីខ្ញុំនិយាយមួយទៀតគុំយកអារ៉ូតេសមកលេងឲ្យសោះក្នុងពេលដែលអ្នកមាន Solo Rank game ខ្វះ rule អីក៏ដោយអ្នកខ្ញុំមិនសំខាន់មកអ្វីដែលសំខាន់អ្នកខ្ញុំគួរយក hero ដែលថានេះចេះលេងច្បាស់ហើយយើងមានការជឿជាក់លេង game បើសិនអ្នកខ្ញុំអត់មានភាពជឿជាក់ថាឈ្នះទេគឺ game មិនឈ្នះទេយើងហើយលេងអ្នកនេះត្រូវជឿជាក់ទុកចិត្តខ្លួនឯងថាខ្លួនឯងយក hero នឹងមកលេងនឹងឈ្នះហ្មងជារយឈ្នះច្រើនហ្មងត្រូវជឿជាក់បែបហ្នឹងអ្នកខ្ញុំទើបយើងលេងឈ្នះគេបើយើងលេងអត់មានការជឿជាក់ទេគឺ game play អត់ឈ្នះគេទេអ្នកខ្ញុំត្រូវដឹងថាធ្វើអ្វីគឺដោយមិនថាជាការងារអីទេបើយើងធ្វើហើយគ្មានភាពជឿជាក់ទេគឺធ្វើអត់ទៅមុខទេការងារហ្នឹងអញ្ចឹងអ្នកគ្នារើស hero ដែលអ្នកគ្នាចេះលេងអ្នកគ្នានឹងមានទំនុកចិត្តនឹងមានការជឿជាក់ថាឈ្នះតែបើសិនជាអ្នកគ្នាយក hero ទៅតាម team recommend ហើយទាំងអ្នកគ្នាអត់ចេះអត់ចេះសោះនោះអ្នកគ្នាយកមកលេងយកមកឲ្យមកតែប្រគប់ team ឯងយកមកឲ្យតែប្រគប់ rule ទេតែអ្នកគ្នាក្នុងចិត្តអត់មានទំនុកចិត្តមួយ hero សោះហើយទៅពេលអ្នកខ្លះជីទៀតខ្ញុំជួបច្រើនអ្នកខ្លះគាត់យក hero ទៅតាមគេប្រាប់ជាង pro ខ្វះ hero នេះយក hero នេះមកខ្វះ hero នោះយក hero នោះមកតែគាត់អត់ចេះលេងអញ្ចឹងគាត់យកតាមគេគាត់ចេះលេងតែគាត់យកតាមគេតែពេលយកមកលេងលេងអត់កើតគាត់ងាប់ច្រើនគាត់ជុំការគាត់អេអូខេជុំការគាត់ជេរគេអញ្ចឹងទៅហើយជុំការក៏ប្រាប់គេថាខ្ញុំមិនអត់ចេះលេងអារ៉ូនឹងផងអាចំណុចហ្នឹងហើយអ្នកគ្នាជាចំណុចមួយដែលខ្ញុំប្រកាសជាជឿថាអ្នកនេះជួបច្រើនហើយអ្នកខ្លះជួបគេនិយាយពាក្យនេះទៀតចាំបងប្រូឯងមិនចេះលេងយកមកលេងទៅអីខ្ញុំជឿថានឹងទទួលបានពាក្យហ្នឹងហើយពីអ្នកដែលគាត់ឲ្យយើងលេងហើយយើងអត់ចេះហើយយើងថាយើងអត់ចេះលេងអារ៉ូហ្នឹងហើយគាត់និយាយពាក្យហ្នឹងមកយើងខ្ញុំជឿតែអ្នកនេះជួបអញ្ចឹងហើយមកខ្ញុំតែនិយាយថាបើអ្នកនេះលេង solo rank គុំតេះ hero ឲ្យសោះអឺយក hero ណាយើងចេះលេងខ្ញុំមកលេងគឺ100ឈ្នះច្រើនហើយអ្នកនេះអូខេអញ្ចឹងតិចនិចវាមិនច្រើនប្រមាណទេគាត់អ្នកនេះអាចសាកធ្វើតាមខ្ញុំនិយាយថាធ្វើតាមខ្ញុំនិយាយអ្នកនេះនឹងទទួលបានផលល្អផងដែរអូខេឥឡូវយកវៃលើ Franco អូចាក់អស់ហើយទីចាក់ Franco មួយដាច់តែ Cousin មក Butter ហើយបាទខប់ស្រីមែនទេ Cousin មកពេលញោមមានទី Cousin មកវៃខ្ញុំនឹងចាប់តែម្ដងឥឡូវបាទទីដាក់មួយបាទលូយីទៅណារត់រួចលូយីរត់មិនរួចទេដេញវៃ Cousin មួយទៀត Cousin កាត់មកវត្តវត្តអីយ៉ាដកថយទៅអ្នកនេះ Cousin អត់ដាច់តែយើងតាមគាត់ដឹងទូសាយរបស់គាត់ទៅអ្នកនេះដសាយយើងអត់មានហៅទីសម្រាប់ Hero ក៏ញៀនផងដែរវាមិនសូវពិបាកលេងប្រហែលទេអ្នកនេះវាអត់សូវពិបាកលេងទេអឺវៃយើងនេះត្រូវ Focus នោះគឺ RT អ្នកនេះផងយ៉ាត់លើ Hero របស់យើងនៅពេលអត់ណាទីយើងមិនសូវចូលវៃច្រើនទេបាទឥឡូវកន្លែងនេះលួចឡតបានហើយទេអ្នកនេះអាយ៉ាបានឡតបាត់ទៅហើយខប់ស្រីមែនទេអ្នកនេះអូ my god បានឡតតែគ្នាយើងវៃគេបានទៀតខប់ស្រីអូស្គីឡតបានអ្នកនេះបាទអូកន្លែងខ្ញុំថាចាញ់ហើយនេះហ្គេមវាក់ដែរអ្នកនេះបាទព្រោះថាយើងវៃគេលុយងាត់ចង់ចូលវិញអ្នកនេះຕົកគេលេងចង់ជាប់វិញយើងមានព្រៀបលើគេលេងគេចង់មានព្រៀបលើយើងវិញកន្លែងហ្នឹងអូអ្នកនេះអូយអត់បញ្ហាឥឡូវយើងបានឡតភូផ្នែកយកកន្លែងហ្នឹងមកអ្នកនេះអល់ទីចិត្តមានបាទីចូលវៃផ្ទះយកតែម្ដងអ្នកនេះអូខេខប់ស្រីបាទឥឡូវយើងចុចកញ្ញាំទៅមួយអូខេផ្ទះដាច់បាត់ទៅហើយជីជីបាត់ទៅហើយអ្នកនេះបាទជាមួយនឹងអូខេយើងអ្នកនេះអូខេនៅនេះគឺវីដេអូនឹងមានតែប៉ុណ្ណឹងទេហើយអរគុណអ្នកនេះមែនទែនសម្រាប់ការទស្សនាវីដេអូមួយនេះហើយបើសិនជាចូលចិត្តកុំភ្លេចចុច Like Subscribe អ្នកមួយផងអ្នកនេះអូខេអរគុណច្រើនបាយបាយ